ថាសំវត្តរៀនតែថ្មីវាជាជាវគំគិតថាវាលេងលេងជឿមកមកខំនេះមិនមែនរឿងខ្ញុំដល់ទឹកស្រោកាយើចេះក៏មុំកំមងជាប់លេខមួយមិនមែនឬបបាក់ទេតែរឿងសំខាន់ទៅខំមានឲ្យដូចគេកុំដើរបោះឡែកលេបលបអាសេលហេខំទៅប្រឹងទៅកុំអស់ចាស់ចាស់គាត់ជេសិល្បៈបណ្ឌិតមួយខ្ញុំមិនសាមានលេខមួយថិលមិនបណ្ឌិតមួយមិនឲ្យម៉ែប្រួយមានតូនតែមួយជួយគ្រួសារ ខ្ញុំ ហេ ដល់ មក ចូល យល់ ណា ដល់ មក រៀន ជាមួយ អ្នក គ្រូ សា ទៀត ហើយ Good camera.